បាទសួស្ដីបងប្អូនសុខសប្បាយនេះគឺជាវីដេអូចូលសញ្ជាតិរបស់ភិយាខ្ញុំថ្ងៃនេះគឺថ្ងៃទី5ខែ9ឆ្នាំ2024ដោយសារតែកើតមកក្រោយហើយការចូលសញ្ជាតិកើតទៅនឹងទទួលបានហើយខ្ញុំមកមុនកើតក៏ពិតខ្ញុំទទួលបានសញ្ជាតិអស់ហើយហើយកូនរបស់ខ្ញុំក៏បានសញ្ជាតិដែរកូនដែរនៅក្នុងប្រទេសអូស្ត្រាលីគឺបានសញ្ជាតិទាំងអស់ដោយសារតែអពុកម្ដាយបើសិនមាននរណាម្នាក់កើតការសញ្ជាតិអូស្ត្រាលីកូនយើងក៏ការសញ្ជាតិអូស្ត្រាលីដែរបើសិនកើតក្រោមអាយុ16ហើយការដាក់ពាក្យហ្នឹងគេរឹបពីបើសិនយើងមកពីក្រៅវាពិបាកពយល់ដោយសារតែវាស្រ័យទៅតាមប្រភេទវីសាដែលយើងកាន់ណាបើយើងមកពីក្រៅយើងត្រូវតម្រូវឲ្យរស់នៅក្នុងប្រទេសអូស្ត្រាលីយ៉ាងតិច4ឆ្នាំមុនពេលដែលអាចដាក់ពាក្យសុំសញ្ជាតិហ្នឹងណាប៉ុន្តែបើសិនយើងមកនៅនេះយូរហើយបន្តមកទៀតយើងបានសិទ្ធិរស់នៅចិនត្រៃគឺរាប់ពីថ្ងៃដែលយើងបានសិទ្ធិរស់នៅចិនត្រៃហ្នឹងគឺរយៈពេល1ឆ្នាំឲ្យដាក់ពាក្យបានហើយយើងដាក់តាមអនឡាញហើយក្រោយយើងដាក់ហើយគេអញ្ជើញយើងដើម្បីទៅធ្វើតេស្តយើងត្រូវត្រៀមរៀនត្រៀមសំណួរចម្លើយភាសាអង់គ្លេសហើយបើសិនជាភាសាអង់គ្លេសយើងនៅមានកម្រិតទៀតពិបាកក្នុងការយល់ហើយករណីលើកលែងដែលអាចឲ្យសញ្ជាតិអូតូម៉ាទិកគឺចាប់ពីអាយុ60ឡើងទៅបើនៅក្រោមអាយុ60ត្រូវតែប្រឡងចូលដូច្នេះវារៀងតឹងតែងទាមទារមានការយកចិត្តទុកដាក់ខំប្រឹងមើលមេរៀនព្រោះមានសំណួរចម្លើយក៏ប៉ុន្តែអត់ពិបាកទេប៉ុន្តែបើសិនយើងអត់ចង់ទេយើងអត់យល់យើងពិបាកប៉ុន្តែបើសិនអាចយល់ភាសាអង់គ្លេសខ្លះយើងអាចរៀនទៅចំណាំទៅហើយគេអាចធ្វើបានណាព្រោះសំណួររបស់គេគឺគ្រីសយោទេចម្លើយគ្រីសចុះគ្រីសឡើងអញ្ចឹងណាបើសិនយើងអាចចំណាំបានល្អយើងអាចប្រឡងទៅហើយបើសិនក្នុងករណីយើងប្រឡងធ្លាក់យើងព្យាយាមទៅតែប៉ុន្តែពុនយកទៅគាត់ប្រឡងតែម្ដងទៅក៏ជាប់ទៅហើយដោយសារតែគាត់លវលធ្វើការអត់សូវមានពេលត្រៀមខ្លួនទេហើយខ្ញុំនេះកូនបងផងតោងជើងឆ្វេងស្ដាំហើយប្រឹងថតហើយយើងអត់អាចចូលខាងក្រោមបានទេពួកខ្ញុំនៅខាងលើឲ្យតែឲ្យជាគេថាភ្ញៀវឬក៏ក្រុមគូសាអីក៏នៅឲ្យនៅជិនលើឲ្យពួកអ្នកទទួលសញ្ជាតិនៅខាងក្រោមហើយកម្មវិធីនេះកាត់ភិកច្រើនគឺកាត់ច្រើនអង្ការខ្ញុំធ្វើដូចជាច្រើនហើយរៀងយូរហើយមានចវាយខាត់ចវាយក្រុងឲ្យកាត់មកច្រើនតែនេះឃើញតែ2នាក់ទេមានចវាយក្រុងខ្មែរម្នាក់លោកអ៊ំលឹមសួរកាត់មកចូលរួមដែរក៏តំណាងឲ្យសហគមន៍ខ្មែរហើយការធ្វើក៏ធ្វើឡើងយប់ហើយម៉ោង5កម្មវិធីម៉ោង5តែគេតម្រូវយើងមកដល់ម៉ោង4ដើម្បីឆែកឈ្មោះឆែកអីហើយនេះចប់ហើយយើងចាប់ផ្ដើមជួបជុំក្រុមគូសាដើម្បីថតរូបជុំគ្នាហើយអ្នកចូលសញ្ជាតិនៅក្រុមប្រទេសអូស្ត្រាលីគឺចម្រុះជាតិសាសន៍មានខ្មែរមានយួនចិនឌីគឺអឺរ៉ុបអីគឺមានចម្រុះជាតិសាសន៍ទាំងអស់ហើយពួកគេមានអ្នកសប្បាយចិត្តណាស់ដែលថាថ្ងៃនេះគេអាចទទួលបានសញ្ជាតិហើយចាប់ពីថ្ងៃនេះទៅគឺគេក្លាយជាជនជាតិអូស្ត្រាលីហើយយើងអាចថតប៉ាសពតបានហើយហើយសំណួរដែលបងក៏សួរថាតើគេមានតម្រូវយើងលីសញ្ជាតិខ្មែរយើងដែលទេគឺអត់មានទេអូស្ត្រាលីអត់មានបខំសញ្ជាតិណាមួយឲ្យលីសញ្ជាតិទេលើកលែងតែករណីប្រទេសដែលយើងឧទាហរណ៍ថាយើងខ្មែររដ្ឋាភិបាលរបស់យើងអត់ព្រមឲ្យយើងការសញ្ជាតិពីរបានយើងធ្វើការលីសញ្ជាតិមួយប៉ុន្តែសម្រាប់ជាជនខ្មែរគឺអត់មានទេរដ្ឋាភិបាលរបស់យើងអត់មានកំណត់អញ្ចឹងគឺយើងអាចមានសញ្ជាតិពីរដូច្នេះហើយពួកខ្ញុំកាន់សញ្ជាតិពីរគេហៅថា dual citizen មានន័យថាសញ្ជាតិពីរខ្មែរផងអូស្ត្រាលីផងប៉ុន្តែជនជាតិផ្សេងតាមខ្ញុំដឹងដូចជាហ្វីលីពីនណេប៉ាល់
សិង្ហបុរីអីគឺរដ្ឋាភិបាលអត់អនុញ្ញាតឲ្យមានសញ្ជាតិពីរទេដូច្នេះគេត្រូវលាសញ្ជាតិមួយប៉ុន្តែការលាហ្នឹងមិនមែនអូស្ត្រាលីបខំទេគឺសម័យខ្លួនខ្លួនឯងត្រូវលាត្រូវបដិញ្ញាថាយកសញ្ជាតិណាមួយអញ្ចឹងប៉ុន្តែខ្មែរយើងមានសំណាងដែលសារយើងអាចកាន់សញ្ជាតិបានទាំងពីរហើយខ្ញុំធ្លាប់ឮមេដឹកនាំខ្មែរយើងគាត់ថាឲ្យមេដឹកនាំនយោបាយឲ្យមានសញ្ជាតិតែមួយប៉ុន្តែរាជសម្ញនៃពួកយើងអីគឺអាចមានសញ្ជាតិពីរដូច្នេះអត់មានបញ្ហាទេយើងអាចកាន់បានទាំងពីរហើយកម្មវិធីទូសញ្ជាតិនេះយើងអាចស្លៀកពាក់អ្វីដែលយើងចូលចិត្តហើយពួកខ្ញុំពិចារណាស្លៀកពាក់សម្លៀកពាក់ខ្មែរដើម្បីបង្ហាញពីអត្តសញ្ញាណខ្មែរយើងថាយើងមកពីណាអញ្ចឹងហើយជនជាតិនីមួយៗគឺព្យាយាមតំណាងឲ្យប្រទេសគេរៀងខ្លួនតែអ្នកខ្លះក៏តែខ្លួនបែបសាមញ្ញវាតាមចំណងចំណូលចិត្តហើយបងប្អូនឃើញក្នុងវីដេអូនេះគឺមានគ្រប់ចម្រុះជាតិសាសន៍ហើយនៅតំបន់ពួកខ្ញុំរស់នៅនេះភាគច្រើនគឺអាស៊ីហើយខែនេះក៏មានបងប្អូនខ្មែរផ្សេងក៏ចូលរួមយកសញ្ជាតិដែរមកខ្មែរយើងក៏មានដែរតែអត់សូវមានច្រើនទេហើយមានពួកឥណ្ឌាពួកស្បែកខ្មៅស្បែកអីក៏មកទទួលសញ្ជាតិដែរនៅទីនេះគឺចម្រុះហើយចាប់ពីថ្ងៃនេះទៅយើងស្បត់ចូលសញ្ជាតិហើយគឺយើងអាចទៅថតប៉ាសពតបានហើយចាប់ពីថ្ងៃទៅយើងអាចកាន់ប៉ាសពតអូស្ត្រាលីចេញចូលឬក៏ដាលីងតាយើងអាចកាន់ប៉ាសពតអូស្ត្រាលីបានហើយហើយការយកសញ្ជាតិនេះក៏ជាមិនជាទូដែរគឺតាំងតែណាព្យាយាមឲ្យយើងប្រឹងប្រែងរៀនសូត្រឬក៏អត់ត្រូវតាមលក្ខខណ្ឌរបស់គេបានយើងអាចដាក់ពាក្យសុំសញ្ជាតិបានដូច្នេះយើងបាក់និយាយថាប្រហែលឆ្នាំ